ធនីកាកណ្ដាលរົບកាត់បន្ថយអត្រាការប្រាក់ 0.25% បន្ថែមទៀតទោះការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកបន្តស្ថិតក្នុងភាពស្រពិចស្រពិលស្របពេលដែលធនីកាកណ្ដាលអាមេរិកមិនទាន់សម្រេចចិត្តច្បាស់លើការកាត់បន្ថយអត្រាការប្រាក់នោះធនីកាកណ្ដាលអឺរ៉ុបបានសម្រេចកាត់បន្ថយអត្រាការប្រាក់ 0.25% បន្ថែមទៀតដែលធ្វើឲ្យអត្រាការប្រាក់របស់ធនីកានេះធ្លាក់មកនៅត្រឹម 3.50%ការសម្រេចបញ្ចុះអត្រាការប្រាក់ជាលើកទី2របស់ធនាគារកណ្ដាលអឺរ៉ុបនេះធ្វើឡើងក្រោយអតិផរណានិងកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសនេះមានការធ្លាក់ចុះហើយការបញ្ចុះអត្រាការប្រាក់នេះក៏ដើម្បីត្រៀមឆ្លើយតបឲ្យទាន់សភាពការនៃការបញ្ចុះអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកផងដែរនេះយោងតាមការចុះផ្សាយដោយ Savian The Edge តទៅនេះក្រុមការងារលំអិតនឹងនេះដូចតទៅធនាគារកណ្ដាលអឺរ៉ុបកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2024បានសម្រេចកាត់បន្ថយអត្រាការប្រាក់ 0.25% បន្ថែមទៀតក្រោយអតិផរណានៅតំបន់នេះបានបង្ហាញទំនោរធ្លាក់ចុះដែលធ្វើឲ្យអត្រាការប្រាក់នៅក្នុងតំបន់ចៃប្រាក់អឺរ៉ូមួយនេះបានធ្លាក់ចុះពី 3.75% មកនៅត្រឹម 3.50% នេះគឺជាលើកទី2ហើយដែលធនាគារនេះបានកាត់បន្ថយអត្រាការប្រាក់របស់ខ្លួនបន្ទាប់ពីបានកាត់បន្ថយ 0.25% កាលពីអំឡុងខែមិថុនាកន្លងទៅតាមរយៈការកាត់បន្ថយអត្រាការប្រាក់របស់ខ្លួនធនាគារកណ្ដាលអឺរ៉ុបរំពឹងថាវានឹងជួយផ្ដល់ភាពអំណោយផលបន្ថែមទៀតទៅដល់ធនាគារកណ្ដាលអាមេរិកក្នុងការសម្រេចកាត់បន្ថយអត្រាការប្រាក់របស់ខ្លួននៅសប្ដាហ៍ក្រោយលោកស្រី Christine Lagarde ប្រធានធនាគារកណ្ដាលអឺរ៉ុបបានប្រាប់សន្និសីទសារព័ត៌មានមួយថាការសម្រេចចិត្តនេះគឺធ្វើឡើងដោយឈរលើមូលដ្ឋាននិងការកំណត់ទិសដៅសុចនាករសេដ្ឋកិច្ចច្បាស់លាស់មិនចេះតែសម្រេចតាមការកំណត់ទុកជាមុននោះទេលោកស្រីបានអះអាងថារាល់ការសម្រេចចិត្តណាមួយគឺសុទ្ធតែធ្វើទៅតាមលក្ខខណ្ឌតាមលំដាប់លំដោយនិងទិន្នន័យច្បាស់លាស់ផ្អែកតាមគោលនយោបាយយ៉ាងណាក៏ដោយប្រធានធនាគារកណ្ដាលអឺរ៉ុបរុកនេះបានអះអាងថាអតិផរណានៅក្នុងវិស័យសេវាកម្មនៅតែជាក្តីបារម្ភដ៏ធំមួយនៅឡើយសម្រាប់តំបន់អឺរ៉ុបគណៈកំណើនប្រាក់ឈ្នួលកំពុងមានកម្រិតមធ្យមហើយប្រាក់ចំណេញសាជីវកម្មកំពុងស្រូបយកការកើនឡើងប្រាក់ឈ្នួលយ៉ាងឆាប់រហ័សធនាគារកណ្ដាលអឺរ៉ុបបានព្យាករណ៍ថានៅក្នុងឆ្នាំ2024សេដ្ឋកិច្ចរបស់អឺរ៉ុបនឹងសម្រេចបានកំណើនក្នុងរង្វង់ 0.8% ដែលទាបជាងកម្រិតដែលខ្លួនបានព្យាករណ៍កន្លងមកដែលរំពឹងថាសម្រេចបានក្នុងរង្វង់ 0.9% ជាមួយគ្នានេះធនាគារកណ្ដាលនេះរំពឹងថាអតិផរណានៅទូទាំងតំបន់ចៃប្រាក់អឺរ៉ូនឹងធ្លាក់មកនៅត្រឹម 2% នៅពាក់កណ្ដាលឆ្នាំ2025ខាងមុខ